បាទសួស្តីបងប្អូនថ្នាក់ទី12នេះគឺជាវិញ្ញាសាគណិតជាតិថ្នាក់ទី12សម្រាប់ប្រឡងសញ្ញាបត្រជំនសិក្សាទុតិយភូមិសម័យប្រឡង20/5/2018បាទថ្នាក់វិទ្យាសាស្ត្រហើយលំហាត់នេះដែរគឺជាលំហាត់ទី6នៅក្នុងវិញ្ញាសាបាក់ឌុបឆ្នាំ2018ណាឥឡូវយើងចាប់ផ្ដើមបាទមើលទាំងអស់គ្នាលំហាត់យើងគឺតកតងជាមួយនឹងសមីការ differential បាទអញ្ចឹងលំហាត់នេះគឺបាន10បន្ទុកណាហើយយើងគួរតែយកចិត្តទុកដាក់ដែរពីព្រោះបាទថាងាយដូចជាស្រួលបាទងាយដូចជាស្រួលណាបាទគិតថាលំហាត់នេះវាអត់មានអីបាក់ទេបងប្អូនយកចិត្តទុកដាក់ណាទី1ឲ្យតើបងប្អូនចេះដោះស្រាយសមីការដឹកគ្រីទី2យើងយល់ថាសមីការដឹកគ្រីទី2យ៉ាងម៉េចហើយទី2យើងយល់នៃតកតងអានគុំខ្លះណាបាទអញ្ចឹងលំហាត់ទី6នេះគឺថាដោះស្រាយសមីការ differential ដែលមានទម្រង់អ៊ីក្រិចសឹកកងបូក4អ៊ីក្រិចព្រីមស្មើនឹង5អ៊ីក្រិចB រកចម្លើយពិសេសមួយនៃសមីការ differential បើដឹងថាក្រាប C នឹងកាត់នៃអនុគមចម្លើយនេះកាត់តាមចំណុចបាទចម្លើយកាត់តាមចំណុចមាន abscission ordinate 1បាទអញ្ចឹងកន្លែងនេះប្រកាសជាយើងបាន y នេះ0ស្មើ3ណា0 ordinate 3សន្ទុះមាន1ឯងហើយប៉ះទៅនឹងក្រាបត្រង់ចំណុចនេះមានមេគុណប្រាប់ទិសស្មើប៉ះត្រង់ចំណុចនេះអញ្ចឹងគឺយើងបាន derivative បានវាស្មើដល់3បាទអញ្ចឹងលក្ខខណ្ឌចំពោះ B ហ្នឹងគឺមានតែប៉ុណ្ណឹងណាប៉ុន្តែឥឡូវកំតនយើងចាប់ផ្ដើមចំពោះបាទ A សិន A គឺពលមានសមីការ differential y សឹកកងបូក4 y ព្រីមស្មើនឹង5 y បាទអញ្ចឹង E របស់យើងគឺ y សឹកកងបូក4 y ដល់5បូក4 y ព្រីមដល់5 y ស្មើ0បាទសមីការសង្កលបាទបើយើងចូលចិត្តប្រើ A គឺ A ទៅគឺ A ក្រេបូកជាមួយនឹង 4a ដល់ 5 ស្មើ 0 អូនចាំថាដោយសារចូលរៀង a + b + c ស្មើ 0 អញ្ចឹងយើងបាន a អងឬ lambda អងស្មើ 1 lambda ដើស្មើ c លើ c លើ a បាទអញ្ចឹងកន្លែងនេះយើងបានឲ្យគេបាទ y correct បាទយើងបានអនុគមចម្លើយបន្ទាគឺ y correct ស្មើនឹង a e ស្មើ lambda អង x + b e ស្មើ lambda ដើ x បាទដែល a ធំ b ធំនឹងជារបស់ a សំណួរនេះយើងសួរថាលោកគ្រូខ្ញុំតាa e សគុណ .5x បានអត់បានណាដោយសារប្រមាណវិគុណហើយនឹងប្រមាណទីបូកនៅក្នុង a របស់យើងគឺមានលក្ខណៈត្រឡប់បាទអញ្ចឹងកន្លែងនេះគឺយើងបានប្រប៉ុណ្ណឹងហើយបន្ទាប់មកយើងរក derivative បាទដោយលោកគ្រូបញ្ជាក់នៅពេលដែលលោកគ្រូអានលក្ខខណ្ឌមិញអញ្ចឹងបាទដោយសារអនុគមកាត់ត្រង់កន្លែងដែល abscission ordinate 3អញ្ចឹងយើងបាន y 0ស្មើ3បាទដល់ពេលវាប៉ះមេគុណប្រាប់ទិសនេះបន្ទាត់ប៉ះត្រង់នឹងស្មើដល់3អញ្ចឹង y prime នៃ0ហ្នឹងគឺស្មើដល់3ណាបាទហើយចំពោះអានេះគឺរៀងកាត់បន្តិចដោយសារគេបាទតាក់ទងជាមួយនឹងបាទដោះស្រាយប្រព័ន្ធសមីការណាបងអូនម្បាត់ណាកន្លែងនេះគឺបាទយើងមាន a + b ស្មើ3ណាហើយ a + 5b ស្មើដល់3បាទលោកគ្រូគុណក្រោមនឹងសញ្ញាដកគុណនឹងដក1មកបានអីគេអញ្ចឹងយើងបាន a + b ស្មើ3ហើយនេះដក a + បាទ 5b បាទស្មើ3បូកចូលគ្នាមកបាត់ a អញ្ចឹងយើងបានបាទ 6b ស្មើ6អញ្ចឹង b យើងមកបាន b ស្មើ1បាទដោយសារ b ស្មើ1យើងទាញរក a តើ a ស្មើ3ដកបាទ b អញ្ចឹង3ដក1គឺស្មើ2ណាបាទលោកគ្រូសេកាន់តិចអញ្ចឹងចម្លើយពិសេសបានសមីការយើងគឺ y
a យើងស្មើ2ណា e a e សគុណ x បាទ b យើង1បាទអញ្ចឹងចម្លើយនេះគឺជាចម្លើយពិសេស1ណាអានេះគេហៅចម្លើយទូទៅបាទអញ្ចឹងអរគុណចំពោះការទស្សនាវីដេអូនេះ